យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយចាប់ផ្ដើមនិយាយពីសហរដ្ឋអាមេរិក។អាមេរិកបានជួបអន្តរភាពថវិកាយ៉ាងធ្ងន់ធ្ងរនៅឆ្នាំ2019នេះ។ទំហំនៃអន្តរភាពថវិកាមានដល់ទៅ984,000,000,000ដុល្លារ។ពោលគឺជាការកើនឡើងដែលមានកម្រិត4.6%នៃផលិតផលសរុបក្នុងស្រុក។ហេតុអ្វីបានជាអាមេរិកដែលមានកំណើនសេដ្ឋកិច្ចល្អនិងដែលខំប្រឹងធ្វើសង្គ្រាមពាណិជ្ជកម្មដំឡើងពន្ធគយនាំចូលជាមួយចិនដើម្បីបានប្រាក់ចំណូលបន្ថែមហើយបែរជាមានអន្តរភាពថវិកាខ្ពស់ខ្លាំងបែបនេះទៅវិញយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតដោយមានអន្តរាគមពីអៀងសុកមិញចំណែកអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីយ៉ូគូទេសបានបញ្ចេញព្រឹត្តិកម្មចំពោះបាតកម្មមហាជនដែលកំពុងបន្តកើតមានយ៉ាងផុលផុសនិងហិង្សានៅក្នុងប្រទេសមួយចំនួនដូចយ៉ាងនៅអ៊ីរ៉ាក់លីបង់ស៊ីលីឬមួយក៏នៅក្នុងប្រទេសបូលីវីនៅក្នុងប្រតិកម្មលោកអង់តូនីយ៉ូបានសម្ដែងក្តីបារម្ភដោយទទួលស្គាល់ថាចលនាមហាជននៅក្នុងប្រទេសនីមួយៗនៃទ្វីបនីមួយៗមានលក្ខណៈពិសេសរបស់វាប៉ុន្តែនៅក្នុងលក្ខណៈពិសេសនោះមានបង្កប់ដោយលក្ខណៈរួមដែលលោកអង់តូនីយ៉ូគូទេសបានលើកឡើងពីគម្លាតនៃសេចក្តីទុកចិត្តរវាងប្រជាជននិងអ្នកកាន់អំណាចយើងស្ដាប់គុជគុនធារ៉ាគឺជាសារមួយដែលប្រមុខអង្គការសហប្រជាជាតិលោកអង់តូនីយ៉ូគូទេសបានផ្ញើទៅកាន់ថ្នាក់ដឹកនាំនៃក្រុមប្រទេសសមាជិកអង្គការសហប្រជាជាតិទាំងអស់សម្រាប់លោកអង់តូនីយ៉ូគូទេសបាតកម្មមហាជនដែលកំពុងបន្តកើតមាននៅក្នុងប្រទេសនីមួយៗនៃទ្វីបនីមួយៗពេលនេះពិតជាមានលក្ខណៈពិសេសរបស់វាដាច់ដោយឡែកពីគ្នាតែវាមានបង្កប់ដោយលក្ខណៈរួមដូចគ្នាដែលលោកអង់តូនីយ៉ូបានលើកឡើងពីការធ្លាក់ចុះនៃជំនឿទុកចិត្តរវាងប្រជាជននិងថ្នាក់ដឹកនាំនយោបាយ It is clear that there is a growing deficit of trust វាច្បាស់ណាស់ថាមានការបាត់បង់ជំនឿទុកចិត្តកាន់តែខ្លាំងឡើងរវាងប្រជាជននិងអំណាចនយោបាយកត្តាមួយនេះបាននឹងកំពុងគំរាមកំហែងយ៉ាងខ្លាំងដល់សង្គមស្របពេលគ្នានេះពិភពលោកក៏កំពុងធ្វើការតស៊ូទល់នឹងផលវិបាកអវិជ្ជមានដែលកើតចេញពីសកលភាវូបនីយកម្មនិងបច្ចេកវិទ្យាថ្មីថ្មីគឺសកលភាវូបនីយកម្មនិងបច្ចេកវិទ្យាថ្មីថ្មីនេះហើយដែលបានបង្កើនឲ្យមានវិសមភាពនៅក្នុងសង្គមកាន់តែខ្លាំងនៅក្នុងនេះខ្ញុំសូមអំពាវនាវដល់ថ្នាក់ដឹកនាំទាំងអស់ឲ្យស្ដាប់បញ្ហាពិតនៃក្រុមមនុស្សដែលជួបបញ្ហាពិតៗ Above all, I urge leaders everywhere to listen to the real problems of real people ទន្ទឹមនឹងអំពាវនាវឲ្យស្ដាប់បញ្ហាពិតនៃការតវ៉ារបស់ប្រជាជនលោកអង់តូនីយ៉ូគូទេសក៏បានជំរុញថ្នាក់ដឹកនាំក្នុងលោកឲ្យដាក់ចេញនូវគោលនយោបាយដែលមានលក្ខណៈអធិស្ឋាននិងសាមគ្គីភាពដើម្បីលើកស្ទួយយុត្តិធម៌សង្គមនៅចុងបញ្ចប់សាររបស់លោកអង់តូនីយ៉ូគូទេសបានសម្ដែងក្តីបារម្ភយ៉ាងខ្លាំងចំពោះអំពើហិង្សានៅក្នុងបាតកម្មដែលពេលខ្លះបានបណ្ដាលឲ្យមានមនុស្សស្លាប់ទៀតផងនៅក្នុងនេះលោកអង់តូនីយ៉ូបានអំពាវនាវដល់គ្រប់ភាគីទាំងបាតកករនិងកម្លាំងសន្តិសុខឲ្យមានភាពអត់ធ្មត់និងបញ្ជៀសអំពើហិង្សាលោកអ្នកស្ដាប់ដោយគុជគុនធារាបានលើកឡើងមុននេះហើយថាបាតកម្មមហាជនកំពុងបន្តកើតមានយ៉ាងផុលផុសនិងហិង្សានៅក្នុងប្រទេសមួយចំនួនជាពិសេសនៅអ៊ីរ៉ាក់និងនៅស៊ីលីជាដើមនៅប្រទេសអ៊ីរ៉ាក់កងកម្លាំងសន្តិសុខអ៊ីរ៉ាក់នៅថ្ងៃសៅរ៍នេះបានបាញ់ឧស្ម័នបង្ហូរទឹកភ្នែកដើម្បីបង្ក្រាបទៅលើក្រុមបាតកករនិងបង្ខំឲ្យពួកគេចាកចេញពីតំបន់បៃតងនៃទីក្រុងបាដាតតំបន់បៃតងនៃទីក្រុងបាដាតលាតសន្ធឹងលើផ្ទៃដីប្រមាណ10គីឡូម៉ែត្រក្រឡាមានការការពារសន្តិសុខ
ពស់ខ្លាំងណាស់ពីព្រោះថាទីនោះគឺជាបណ្ដុំនៃស្ថាប័នរដ្ឋរបស់អ៊ីរ៉ាក់រួមមានក្រសួងស្ថាប័នរដ្ឋសភាហើយនិងស្ថានទូតនៃបណ្ដាប្រទេសនានាជាដើមគួរជម្រាបជូនដែរថាចាប់តាំងពីបាតុកម្មបានផ្ទុះឡើងជាថ្មីនៅថ្ងៃសុក្រម្សិលមិញមានមនុស្សយ៉ាងហោចណាស់42នាក់ហើយដែលបានស្លាប់និងរាប់ពាន់អ្នកផ្សេងទៀតរងរបួសក្រុមបាតុករនៅតែមានទឹកចិត្តមោះមុតនៅក្នុងការតវ៉ាដោយស្រែកទាមទារទម្លាក់រដ្ឋាភិបាលអ៊ីរ៉ាក់រដ្ឋាភិបាលអ៊ីរ៉ាក់ត្រូវបានក្រុមបាតុករចោទថាជារដ្ឋាភិបាលដ៏ពុករលួយជាទីបំផុតនៅប្រទេសស៊ីលីអេណោះវិញប្រជាជនស៊ីលីរាប់សែននាក់បានបន្តនាំគ្នាចុះផ្លូវធ្វើបាតកម្មជាថ្មីនៅថ្ងៃសុក្រម្សិលមិញហើយបន្ថែមពីលើការទៀមទាឲ្យមានការធ្វើកំណែទម្រង់សេដ្ឋកិច្ចនៅក្នុងបាតកម្មលើកនេះក្រុមបាតកោបានទៀមទាឲ្យប្រធាននាយកប្តីស៊ីលីចុះចេញពីតំណែងតែម្ដងគួររំលឹកជូនថាប្រជាជនស៊ីលីជាពិសេសអ្នករស់នៅទីក្រុងសានទីអាហ្គោបាននាំគ្នាប្រមូលផ្ដុំធ្វើបាតកម្មទ្រង់ទ្រាយធំជាលើកដំបូងកាលពីសប្ដាហ៍មុនប្រឆាំងនឹងការដំឡើងថ្លៃសេវាមធ្យោបាយដឹកជញ្ជូនហើយបន្ទាប់ពីនោះក្រុមបាតុករបានរិះគន់ដល់ភាពពុកផុយនៃរចនាសម្ព័ន្ធសេដ្ឋកិច្ចសង្គមដែលចេះតែធ្វើឲ្យគម្លាតរវាងអ្នកមាននិងអ្នកក្រស្ថិតនៅដាច់ឆ្ងាយពីគ្នាយ៉ាងខ្លាំងប្រទេសជប៉ុនពីសប្តាហ៍មុនទើបតែរងគ្រោះដោយសារតែខ្យល់ព្យុះទីហ្វុងហាជីប៊ីសនៅចុងសប្តាហ៍នេះតំបន់ភាគកណ្តាលនៃប្រទេសជប៉ុនត្រូវជួបគ្រោះធម្មជាតិម្ដងទៀតប៉ុន្តែលើកនេះជាគ្រោះរអិលបាក់ដីនិងទឹកជំនន់ដែលបណ្ដាលមកពីភ្លៀងធ្លាក់ខ្លាំងប្រជាជនជប៉ុនម្នាក់បានថ្លែងប្រាប់សារព័ត៌មានអិនហាការថាភ្លៀងនៅថ្ងៃសៅរ៍នេះធ្លាក់ខ្លាំងជាងលើកណាៗទាំងអស់ចំណែកក្រុមអ្នកជួយសង្គ្រោះកំពុងតែធ្វើការយ៉ាងញាប់ដៃញាប់ជើងដើម្បីសម្អាតបំណែកនៃផ្ទះនិងអាគារដែលត្រូវកំទេចដោយសារតែការរអិលបាក់ដីមន្ត្រីមូលដ្ឋាននិងសារព័ត៌មានជប៉ុនរាយការណ៍ថាការរអិលបាក់ដីនិងគ្រោះទឹកជំនន់បានសម្លាប់មនុស្សអស់10នាក់រួចបុកហើយគិតត្រឹមពេលនេះតាក់ទងទៅនឹងបញ្ហាអាកាសធាតុមូលនិធិបៃតងបានបិទបញ្ចប់កិច្ចប្រជុំនៅរសៀលថ្ងៃសុក្រទី26តុលានៅក្នុងទីក្រុងប៉ារីប្រទេសបារាំងជាលទ្ធផលក្រុមប្រទេសសមាជិកបានសន្យាបន្តផ្តល់វិភាគទានចំនួន710,000,000 ដុល្លារឲ្យមូលនិធិបៃតងសម្រាប់ការងារពីឆ្នាំ2020ដល់ឆ្នាំ2023គួររំលឹកជូនថាមូលនិធិបៃតងជាស្ថាប័នហិរញ្ញវត្ថុនៃកិច្ចព្រមព្រៀងក្រុងប៉ារីឆ្នាំ2015ស្ដីពីអាកាសធាតុបេសកកម្មរបស់មូលនិធិបៃតងគឺចូលរួមជួយគាំទ្រដល់យុទ្ធនាការប្រឆាំងនឹងការឡើងកម្ដៅនៅក្នុងបរិយាកាសនៃបណ្ដាប្រទេសចំនួន100នៅក្នុងលោកគុជគុនធារាជួនព័ត៌មានបន្ថែមសម្រាប់បេសកកម្មរយៈពេល4ឆ្នាំខាងមុខពីឆ្នាំ2020ដល់ឆ្នាំ2023មូលនិធិបៃតងទទួលបានការសន្យាពីក្រុមប្រទេសផ្ដល់ជំនួយទាំង27ប្រទេសចំនួន9,800,000,000 ដុល្លារនេះជាការប្រកាសរបស់លោកស្រីអូឌីលរ៉ូណូបាសូនាយិកាផ្នែកហិរញ្ញវត្ថុនៃមូលនិធិបៃតងចំណែករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបារាំងលោក Bruno Le Maire បានសម្ដែងការសាទរលើលទ្ធផលដែលទទួលបាននៅក្នុងបណ្ដាញសង្គម Twitter របស់លោកដោយសរសេរយ៉ាងខ្លីថាកម្មវត្ថុបានសម្រេចដែលជាដំណឹងមួយដ៏ប្រសើរសម្រាប់ភពផែនដីប្រតិកម្មសាទរក៏មានពីក្រុមអង្គការក្រៅរដ្ឋាភិបាលជាច្រើនដែរអ្នកទទួលបន្ទុកផ្នែកបរិស្ថាននៃអង្គការ Oxfam លោកស្រី Akmel Le Cong បានបញ្ជាក់ថាការសន្យាផ្ដល់ថវិកាឲ្យមូលនិធិបៃតងរបស់ក្រមប្រទេសផ្ដល់ជំនួយពេលនេះជាសញ្ញាដ៏ធំដែលបញ្ជាក់យ៉ាងច្បាស់ថាក្រមប្រទេសអ្នកមានត្រូវជួយក្រមប្រទេសកំពុងអភិវឌ្ឍដើម្បីប្រឈមទប់នឹងគ្រោះថ្នាក់ដែលបង្កឡើងដោយបម្រែបម្រួលអាកាសធាតុ
ទន្ទឹមគ្នានេះលោកស្រីអាក់មែលមិនភ្លេចវាយប្រហារលើប្រទេសអូស្ត្រាលីនិងអាមេរិកដែលបានបដិសេធមិនរួមចំណែកជាថវិកាឲ្យមូលនិធិបៃតងទេដោយឡែកនាយកប្រតិបត្តិមូលនិធិបៃតងលោកយ៉ានិកក្លេម៉ារិកបានបញ្ជាក់ថាក្នុងចំណោមក្រុមប្រទេសផ្ដល់ជំនួយទាំង27ប្រទេសមាន13ប្រទេសបានដំឡើងវិភាគទានរបស់ខ្លួនទ្វេដងបើធៀបនឹងកាលពី5ឆ្នាំមុនប្រទេសទាំង13នោះរួមមានបារាំងអាល្លឺម៉ង់អង់គ្លេសស៊ុយអែតណ័រវេសដាឡម៉ាក់នូវែលសេឡង់ឬមួយក៏ប្រទេសប៉ូឡូញសម្រាប់ជប៉ុនរដ្ឋាភិបាលក្រុងតូក្យូបានបន្តផ្តល់ឲ្យចំនួន 1,500 លានដុល្លារដូចដែលខ្លួនបានផ្តល់ឲ្យលើកទី1កាលពី5ឆ្នាំមុនជាមួយនឹងទឹកប្រាក់សន្យាផ្ដល់ឲ្យជិត 1,000 លានដុល្លារពេលនេះមូលនិធិបៃតងអាចបន្តបេសកកម្មរបស់ខ្លួនជួយគាំទ្រដល់ក្រុមប្រទេសកំពុងអភិវឌ្ឍនៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងការឡើងកម្ដៅនៅក្នុងបរិយាកាសលោកអ្នកស្ដាប់ជាទីមេត្រីនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនារីត្រីនេះនឹងផ្ដោតសំខាន់ទៅលើអនុភាពថវិកានៅសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2019នេះជំវិញសំណុំរឿងនេះយើងមានអន្តរាគមពីអៀងសុកមិញជំរាបសួរសុកមិញចាចាជំរាបសួររចនាចាសុកមិញរដ្ឋាភិបាលអាមេរិកបានបូកសរុបបិទបញ្ជីគម្រោងថវិកាជាតិប្រចាំឆ្នាំ2019ហើយជាលទ្ធផលអាមេរិកមានអំណភាពថវិកាយ៉ាងធ្ងន់ធ្ងររហូតដល់ទៅ 4.6% នៃផលិតផលសរុបក្នុងស្រុកបើតាមខ្ញុំចាំសុកមិញមហាអំណាចសេដ្ឋកិច្ចពិភពលោកលំដាប់ទី1នេះធ្លាប់ជួបអំណភាពថវិកាបែបនេះគឺក្រោយពីមានវិបត្តិហិរញ្ញវត្ថុឆ្នាំ2008មិនថាអញ្ចឹងចាចាំមែនហើយរចនាអាមេរិកធ្លាប់ជួបវិបត្តិអំណភាពថវិកាដ៏ធ្ងន់ធ្ងរបែបនេះម្ដងមែនកាលពី10ឆ្នាំមុនកាលនោះអំណភាពមានទំហំដល់ទៅ 1,400,000 លានដុល្លារសហរដ្ឋអាមេរិកនៅឆ្នាំនោះរដ្ឋបាលលោកបារ៉ាក់អូបាម៉ានិងសភាអាមេរិកបានប្រើគ្រប់វិធានការជាបន្ទាន់ដើម្បីសង្គ្រោះប្រទេសឲ្យចេញពីវិបត្តិហិរញ្ញវត្ថុនិងដើម្បីភ្ញួយបំពន់សេដ្ឋកិច្ចដែលដើរថយក្រោយឲ្យកម្រើកនិងមានកំណើនឡើងវិញនៅពេលដែលមានស្ថានភាពហិរញ្ញវត្ថុអន្តរជាតិចាប់ផ្ដើមមានស្ថិរភាពល្អឬក៏យើងអាចនិយាយបានថាស្ថានភាពមានលក្ខណៈធម្មតាមកវិញប្រទេសទើបនឹងចេញផុតពីវិបត្តិហិរញ្ញវត្ថុនិងវិបត្តិសេដ្ឋកិច្ចដើរថយក្រោយភ្លាមសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកបារ៉ាក់អូបាម៉ាដដែលបានជួបអំណភាពថវិកាធ្ងន់ធ្ងរម្ដងទៀតនៅឆ្នាំ2012ក្នុងទំហំដល់ទៅ 1,100 លានដុល្លារសហរដ្ឋអាមេរិកក៏ប៉ុន្តែលោកអូបាម៉ាបានទម្លាក់អំណភាពថវិកានោះឲ្យមកនៅត្រឹមតែ585លាននៃឆ្នាំ2016ក្នុងពេលបញ្ចប់អាណត្តិទី2របស់លោករដ្ឋាភិបាលលោកអូបាម៉ាពេលនោះបានរងការរិះគន់ខ្លាំងណាស់រចនាពីសំណាក់ក្រុមអ្នកសាធារណរដ្ឋដែលកាលនោះនៅជាបកប្រឆាំងនៅឡើយថារដ្ឋអាមេរិកគួរតែកាត់បន្ថយអំណភាពឲ្យបានច្រើនជាងនេះទៅទៀតក៏ប៉ុន្តែរចនាតាំងតែពីលោកដូណាល់ត្រាំបានឡើងកាន់អំណាចដឹកនាំប្រទេសមកអំណភាពថវិកាអាមេរិកកើនឡើងជាលំដាប់និងជាបន្តបន្ទាប់នឹងឡើងខ្លាំងពី 3.8% នៅឆ្នាំ2018ហើយឥឡូវដល់ទៅ 4.6% នៅឆ្នាំ2019នៃផលិតផលសរុបក្នុងស្រុកទាំងអស់ប៉ុន្តែសុកមិញក្រែងអាមេរិកកំពុងមានកំណើនសេដ្ឋកិច្ចល្អអត្រានៃអត់ការងារធ្វើក៏ធ្លាក់ចុះទាបបំផុតហើយអញ្ចឹងហេតុអ្វីបានជានៅតែមានអំណភាពថវិកាយ៉ាងអញ្ចឹងទៀតថាតើការប្រឹងប្រែងធ្វើសង្គ្រាមពាណិជ្ជកម្មដំឡើងពន្ធនៅពេលកន្លងមកនឹងមិនអាចជួយអាមេរិកបានទេឬមួយក៏យ៉ាងម៉េចចាស់ជាការពិតណាស់រចនាគឺมันអាចជួយរួចទេសង្គ្រាមពាណិជ្ជកម្មរវាងដែលអាមេរិកខំប្រឹងខ្វល់ខ្វាយប្រឈលជាមួយនឹងចិនដ៏ខ្លាំងក្លានោះពីព្រោះវាបានពំនាំចំណូលមកឲ្យអាមេរិកបានបន្ថែមត្រឹមតែ 30,000 លានដុល្លារដែលស្មើនឹងកំណើនដល់ទៅ 70% បើប្រៀបធៀបទៅនឹង
តម្លៃពុននាំចូលធម្មតាបើគ្មានសង្គ្រាមពាណិជ្ជកម្មជាមួយនឹងចិនប៉ុន្តែនេះវាគឺជាចំណូលនាំពុនពុននាំចូលដ៏ខ្ពស់បំផុតដែលអាមេរិកពុំធ្លាប់មានឡើយគ្រាន់តែថាចំណូលប៉ុណ្ណេះភារចនាវាមិនអាចបង្រួញអនុភាពថវិកាបានទេពីព្រោះ្វ្វីបើចំណូលបានកើនឡើងមែនតែចំណាយរបស់វិញវាឡើងលឿននិងខ្លាំងជាងចំណូលទៅទៀតគឺចំណាយមានលបឿនកើនឡើងទ្វេមួយជា2បើយើងនិយាយថាចំណូលនាំបាន 4% ឯចំណាយវិញគឺឡើងដល់តែ 8% បើចំចូលទៅជាងចាយអនុភាពវាត្រូវតែរីកធំដល់ជាមិនរួចយ៉ាងដូចនេះហើយនិយាយអំពីចំណាយនេះរដ្ឋាភិបាលសហរដ្ឋអាមេរិកពេលនេះមានចំណាយធំនិងកើនឡើងយ៉ាងខ្លាំងដោយសារតែមូលហេតុច្រើនយ៉ាងទី1ប្រជាពលរដ្ឋកាន់តែចាស់ដូច្នេះចំណាយផ្នែកថាប្រាក់ចូលនិវត្តត្រូវតែប៉ោងឡើងដល់ទៅ 6% ឯការចំណាយធានាសុខភាពសម្រាប់ជនក្រីក្រនិងមនុស្សចាស់ក៏កើនឡើង 8% ដែលជាបន្ទុកមួយធ្វើឲ្យផ្អៀងជាងជាងថវិកាហើយចំណាយដ៏មហិមាជាពិសេសនៅក្នុងវិស័យការពារជាតិនិងការធ្វើកំណែទម្រង់ពន្ធដារលើក្រុមហ៊ុនឯកជនរបស់រដ្ឋាភិបាលអាណត្តិមុនដែលបានធ្វើឲ្យអត្រាអ្នកអត់ការងារធ្វើថយចុះមែនតែវាធ្វើឲ្យចំណូលរឿងវាមានជំរួមតូចហើយក្រៅពីនោះនៅមានវិបត្តិបំណុលជាតិមួយទៀតដែលជាហេតុផលដ៏សំខាន់នាំឲ្យមានគម្លាតថវិកាកាន់តែខ្លាំងការចំណាយលើផ្នែកយោធាអាមេរិកបានកើនឡើងដល់ទៅ 9% ហើយជាចុងក្រោយអនុភាពរីកកាន់តែធំដោយសារតែបំណុលអាមេរិកជាតិនេះបានកើនឡើងដល់ទៅ 10% និងចំណាយសម្រាប់យកទៅជួយកសិករដែលរងគ្រោះនិងរងផលវិបាកបណ្ដាលមកពីសង្គ្រាមពាណិជ្ជកម្មជាមួយនឹងចិនចាប់ប្រឈមនឹងបញ្ហាបែបនឹងសុកមិញតើអាមេរិកនឹងមានទស្សនវិស័យយ៉ាងណានឹងខ្ញុំចង់នឹកថាតើក្រៅពីធ្វើសង្គ្រាមពាណិជ្ជកម្មរដ្ឋាភិបាលរបស់លោកត្រាំនឹងមានគម្រោងចាត់វិធានការបែបណាដែរដើម្បីកាត់បន្ថយអនុភាពនេះចាបើនិយាយឲ្យស្រួលទៅថាគ្មានទេដើម្បីធានាស្ថិរភាពហិរញ្ញវត្ថុសាធារណៈអាមេរិកយល់ថាគេត្រូវតែកាត់បន្ថយចំណាយឥតប្រយោជន៍និងគ្មានទំនួលខុសត្រូវដោយមានចែងនៅក្នុងគម្រោងថវិកាឆ្នាំ2020របស់ប្រធានាធិបតីនេះបើតាមការធានាអាររបស់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុក៏ប៉ុន្តែក្រសួងមិនបានផ្ដល់ការព្យាករណ៍ឬក៏វិធានការអ្វីថ្មីទៀតឡើយគេរងចាំមើលថាតើក្រែងលោថ្ងៃក្រោយមានគឺយើងមិនអាចដឹងទេប៉ុន្តែការិយាល័យហិរញ្ញវត្ថុរបស់សភាគេបានព្យាករណ៍ថាអាមេរិកនឹងមានអំណាចថវិកាកើនឡើងដល់ទៅ1,000,000,000 ដុល្លារនៅឆ្នាំក្រោយនិងឡើងដល់ទៅ1,500,000,000 ដុល្លារនៅឆ្នាំ2028ហើយអំណាចនេះកាន់តែធំបង្កផលវិបាកឲ្យមានកំណើនប្រាក់បំណុលជាតិដែលនឹងត្រូវកើនឡើងកាន់តែខ្ពស់ធ្ងន់ធ្ងរខ្លាំងតាមការពិតទៅនោះរចនានៅពេលណាដែលប្រទេសត្រូវការចំណាយច្រើនគេត្រូវតែបង្កើនកម្ចីហើយទិសដៅបែបនេះវាជាគ្រោះថ្នាក់ហើយអាមេរិកពិតជានឹងមិនអាចទ្រទ្រង់បានយូរទៀតទេនេះបើតាមការព្រមានរបស់គណៈកម្មការប្រសិទ្ធិអាមេរិក